បុណ្យចូលឆ្នាំថ្មីសិរីមង្គល តែបើឃើញយល់សង្វេគអស្ចារ្យជុំគ្នាលេងបៀទទួលទេវតា ក្លែមសាច់ផឹកស្រាទទួលឆ្នាំថ្មី ក្រមុំគប់ទឹកតម្រង់កំឡោះ បុរសបន្លំចាប់ប៉ះស្រីស្រី គប់កិច្ចចុះឡើងជួបនឹងគ្រោះភ័យ តើចូលឆ្នាំថ្មីសិរីត្រង់ណា បុណ្យចូលឆ្នាំថ្មីដែលប្រពៃពិត ជួបជុំញាតិមិត្តមេដាបៃតា ធ្វើបុណ្យដាក់បាតស្ដាប់ធម៌ទេសនា ចម្រើនមេត្តាដល់គ្នានឹងគ្នា ព្រោះពេលរស់នៅមានតិចតួចណាស់ អាចស្លាប់ព្រាត់ប្រាសគ្រប់ពេលវេលា ម្យ៉ាងក្មេងឥឡូវច្រើនមិនសូវជា គ្រោះថ្នាក់ក្រំគ្រាស្លាប់ច្រើនជាងចាស់ ព្រោះតែភ្លើតភ្លើនភ្លាំងភ្លាត់ស្មារតី ទាំងប្រុសទាំងស្រីពុំសូវអៀនខ្មាស់ មិនស្ដាប់ម៉ែឪមិនគោរពចាស់ ពូកែខ្លាំងណាស់ខាងអនាចារ អ្នកនាំវឹកវរបង្កចំនួស អ្នកនាំរងគ្រោះដល់ជាតិសាសនា ស្រុកភូមិវឹកវរព្រោះក្មេងឫស្យា មេដាបៃតាខ្លោចផ្សាព្រោះកូន សូមចូលឆ្នាំខ្មែរប្រែមានរស្មី ទទួលសិរីកុំបីសាបសូន្យ ជួបជុំសាច់ញាតិសង្គ្រោះបងប្អូន ម៉ែឪជួបកូនសប្បាយដោយធម៌ សូមអនុមោទនា។